ទីខ្ញុំចាក់ 4K បងប្អូននេះបាទសួស្តីបងប្អូននេះគឺជាដុំ Android Smart TV Box បងប្អូន model Q1 Mini Plus អញ្ចឹង model នេះគឺ chip ជំនាន់ថ្មីជំនាន់ចុងក្រោយហើយរត់ដោយប្រព័ន្ធ Android 14.0សម្រាប់ដុំហ្នឹងគឺប្រើ Wi-Fi រហូតដល់ជំនាន់ទី6ហើយ Bluetooth 5.4ហើយដុំនេះមាន HDR ហើយនិង Dolby Atmos បងប្អូន Dolby Vision អញ្ចឹងសម្រាប់ដុំនេះគឺ spec ខ្លាំងមែនទែនហើយ CPU ជំនាន់ថ្មីអញ្ចឹងនៅក្នុងប្រអប់យើងមាន HDMI មួយសម្រាប់តចេញពីដុំទៅកាន់ទូរទស្សន៍ Tele បញ្ជាដោយសំឡេងមួយហើយដុំ Android TV Box model Q1 Mini Plus នឹងមួយនិង adapter ដោតភ្លើងអញ្ចឹងដុំហ្នឹងមានលក្ខណៈពិសេសគឺ Android ជំនាន់ថ្មីល្បឿនលឿនអាចភ្ជាប់ពី Wi-Fi ក្នុងផ្ទះក៏បានឬអាច Wi-Fi ចេញពីទូរស័ព្ទដើម្បីប្រើប្រាស់ក៏បានហើយយើងប្រើភ្ជាប់ជាមួយនឹងទូរទស្សន៍ប្រភេទអីក៏បានដែរបងប្អូនហើយមួយទៀតគឺមាន Bluetooth ភ្ជាប់ទៅ speaker យើងអាចច្រៀង karaoke បានបងប្អូនតាម model នេះអញ្ចឹងនៅក្នុងនេះគឺខ្ញុំបាន set up កម្មវិធី free ជាច្រើនទេបងប្អូនដូចជាប៉ុស្តិ៍ទូរទស្សន៍អញ្ចឹងនៅក្នុងហ្នឹងមានប៉ុស្តិ៍ទូរទស្សន៍ទាំងអស់ជាង1000ប៉ុស្តិ៍ឬក៏2000ប៉ុស្តិ៍តាមការ update រៀងរាល់ថ្ងៃបងប្អូននៅក្នុងហ្នឹង2000ប៉ុស្តិ៍ជាងអញ្ចឹងសម្រាប់ប៉ុស្តិ៍ខ្មែរយើងមាន56ប៉ុស្តិ៍យើងមើលបានទាំងអស់គឺយើងចុចចាញ់ចុចចាញ់មកអត់មានភាពរហ័សរហួលញ៉ៃញ៉ៃទេបងប្អូនសម្រាប់ការដកប៉ុស្តិ៍គឺយើងដូចប្រើអង់តែននិងប្រើ DTV ចឹងសំខាន់លើអ៊ីនធឺណិតយើងបងប្អូនអ៊ីនធឺណិតយើងខ្សោយក៏អាចប្រើបានដែរសម្រាប់ប៉ុស្តិ៍ទូរទស្សន៍នេះហើយនៅក្នុងហ្នឹងបងប្អូនមើលប៉ុស្តិ៍ទាំងអស់56ប៉ុស្តិ៍ច្រើនណាស់បងប្អូនច្រើនមែនតើអង់តែននឹងចាប់បានទេតែនៅក្នុងនេះមានទាំងអស់ហើយមានប៉ុស្តិ៍ចិនប៉ុស្តិ៍អីចឹងបងប្អូនហើយ interface គឺជាភាសាខ្មែរទាំងអស់ហើយនៅក្នុងហ្នឹងមានរឿងទៀតមួយរឿងនេះគឺរឿងនិយាយភាសាខ្មែរបងប្អូនអាចចុចមើលបានតែសេរីមកក្នុងហ្នឹងមាន200រឿងហើយមានរឿងភាគជាង20រឿងទៀតនេះរឿងភាគចឹងទៀតនៅក្នុងការប្រើប្រាស់ YouTube គឺយើងអាចបញ្ជាជាសំឡេងបានពី tele នេះដុំនេះ smooth មែនតើក្នុងការបញ្ជាជាសំឡេងក្នុងការចូល YouTube យើងចូល OK លើ icon នេះក៏បានឬក៏យើងចុចផ្លូវកាត់នៅលើ tele នេះក៏បានដែរចឹងនេះខ្ញុំបង្ហាញពីមុខ YouTube ឲ្យបងប្អូនមើលចឹងនៅក្នុងការស្វែងរកគឺយើងចុចប៊ូតុង OK នៅលើរូប micro លើ YouTube បន្ទាប់មកយើងចុចប៊ូតុង mic នេះដើម្បីស្រូបសំឡេងយើងនិយាយហើយយើងយក tele ហ្នឹងមកដាក់ចិត្តមាត់បងប្អូនដើម្បីនិយាយដល់ពេលយើងនិយាយយើងចុចលើនេះបត់ noise 1net ចឹងបងប្អូនក៏និយាយហើយប្រឡែងប៊ូតុងនេះចេញគឺចាញ់មក automatic មកយើងមិនចាំវាយ keyboard ទេងាយស្រួលប្រើមែនទែនហើយដល់នេះចាក់ YouTube រហូតដល់ 4K បងប្អូនតែមើលមកទៅច្បាស់ទៅជាក់ភ្នែកហ្មងបងប្អូនមាន speaker មានធុងបាសធំៗអីភ្ជាប់ច្រៀង karaoke បានយ៉ាងសប្បាយជួបជុំគ្រួសារមិត្តភក្តិអីចឹងទៅអូដោយសារតែវីដេអូនេះ support បានត្រឹម1080ចឹងខ្ញុំរកវីដេអូ 4K មិនដែរប៉ុន្តែ1080នេះច្បាស់ហ្មងមើលទៅជាក់ភ្នែកប្រហែលនឹង 2K ដែរដោយសារតែដុំនេះបញ្ចេញសាច់រូបភាពមកបញ្ចេញឲ្យច្បាស់ហ្មងបញ្ចេញឲ្យច្បាស់ហ្មងបើសិនជាទទួលបងប្អូនប្រភេទ screen ល្អទៀតគឺដាក់មកលិចហ្មងដូចកញ្ចក់ហ្នឹងនេះបើនេះអាចដល់ទៅ 4K ទីខ្ញុំចាក់ 4K បងប្អូននេះចឹងងាយស្រួលប្រើមែនទែនសម្រាប់ដុំនេះចឹងបងប្អូនត្រូវការអាចតាក់ទងមក page នេះបន្តិចបានសម្រាប់ model Q1 Mini Plus